បាទអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីថ្ងៃទី5ថ្ងៃនេះបាទថ្ងៃទី5ខែ2 2026បាទថ្ងៃនេះបងមានតម្រុយពិសេសពិសេសបាទចែកជូនបងប្អូន free free ផងដែរបាទសម្រាប់ថ្ងៃទី5នេះបងប្អូនបាទហើយម្សិលមិញបងប្អូនបាទតម្រុយរបស់យើងម្សិលមិញថ្ងៃទី4បាទមកតខ្ទង់បងប្អូនម្សិលមិញបាទ អឺសមមិញបងឲ្យសរោដែរប៉ុន្តែសរោយើងវាអត់ចំបងប្អូនយើងសរោទៀបវាចេញសរោខ្ពស់ហ្នឹងហើយម្សិលមិញបានទៅអុកតុងបងប្អូនបាទតុងសរោមកច្រើនដែរប៉ុន្តែអត់ចំសរោរបស់យើងសមមិញថ្ងៃទី4សមមិញបាទបាទហើយលើកុំឲ្យខាតពេលវេលាយូរបងប្អូនយើងចូលទៅកាន់តម្រុយថ្ងៃថ្មីថ្ងៃទី5ថ្ងៃហ្នឹងបាទខែ2 2026បាទ46បាទ អឺតម្រុយរបស់យើងថ្ងៃនេះមានដូចជាខ្ទង់20ហើយនិង60បងប្អូនបាទ20យើងមានដូចជា28 29 72 60យើងមាន68 69អខ្ទង់យើងអង26បាទហើយ3ខ្ទង់យើងមានដូចជា268 269និង672បងប្អូនបាទ672បាទហើយតម្រុយ free free របស់យើងថ្ងៃទី5គឺមានប៉ុណ្ណឹងបងប្អូនទស្សនាមើលបានស្រឡាញ់ពេញចិត្តខ្ទង់ណាបងប្អូនអាចយកកំសាន្តបានបាទសម្រាប់ថ្ងៃទី5នេះបងប្អូនបាទហើយបញ្ជាក់បន្តិចបងប្អូនតម្រុយថ្ងៃទី5នេះបាទអឺសុទ្ធសឹងតែជាតម្រុយពិសេសហើយបងប្អូនថ្ងៃនេះបាទដឹងតែពិសេសហើយបាទថ្ងៃទី5នេះបងប្អូនបាទហើយសម្រាប់ថ្ងៃនេះបាទចំពោះសមាជិកបាទបងប្អូនក៏មានលេខពិសេសបាទល្អគិម៉ោងមួយគ្រាប់សម្រាប់អោយសមាជិកផងដែរបងប្អូនបាទថ្ងៃទី5នេះបាទបងប្អូនមានលេខបុកពិសេសបាទល្អគិម៉ោងមួយគ្រាប់សម្រាប់ឲ្យសមាជិកផងដែរបាទថ្ងៃទី5បាទខែ2បាទថ្ងៃទី5ខែ2នេះបងប្អូនបាទហើយចំពោះលេខបុកពិសេសដែលបងប្អូនទុកឲ្យសមាជិកថ្ងៃនេះគឺមានតែមួយគ្រាប់ទេបាទអត់ឲ្យសមាជិកច្រើនទេបងប្អូនបាទឲ្យតែមួយគ្រាប់ទេហើយក៏ឲ្យសមាជិកយកតែមួយប៉ុស្តិ៍ដែរបងប្អូនបាទអត់ឲ្យច្រើនទេបាទហើយក៏ឲ្យច្រើនប៉ុស្តិ៍ដែរបាទឲ្យមកគ្រាប់ហើយបាទឲ្យយកតែមួយប៉ុស្តិ៍ទៀតបងប្អូនបាទសម្រាប់ថ្ងៃទី5ខែ2នេះបងប្អូនបាទហើយបងសូមបញ្ជាក់បងប្អូនបន្តិចបងប្អូនណាបាទចំពោះបងប្អូនដែលគាត់មានបំណងបាទចង់សុំតម្រុយពីបងប្អូនយកទៅលេងសិនត្រូវចាំជូនសគុណតាមក្រោយបាទគឺបងប្អូនអត់មានទេបងប្អូនណាបាទអត់មានតម្រុយសុំមុនបាទជូនសគុណក្រោយទេបងប្អូនបាទហើយបងប្អូនក៏សូមការអធិស្ឋានផងបាទសម្រាប់បងប្អូនដែលចង់សុំតម្រុយពីបងប្អូនមុនបងប្អូនណាបាទបងសូមអធិស្ឋានបាទអត់មានតម្រុយសុំមុនទេចំពោះតម្រុយបុកពិសេសហ្នឹងគឺបងទុកសម្រាប់តែសមាជិកទេបងប្អូនណាបាទគឺបងទុកសម្រាប់តែសមាជិករបស់បងទេបងប្អូនបាទបាទហើយសម្រាប់បងប្អូនដែលចង់ធ្វើសមាជិកបងប្អូនអាចធ្វើបានបងប្អូនណាបាទចំពោះបងប្អូនដែលគាត់ចង់ធ្វើសមាជិកអាចធ្វើបានបាទអឺបងប្អូនគ្រាន់តែប៉ះទៅលើរូប profile ដែលបងតាំងនៅខាងក្រោមកន្លែងពណ៌លឿងលឿងបងប្អូនបាទបងប្អូនប៉ះពីលើទៅនឹងឃើញមានដូចជាលេខបាទឃើញដូចជា chat ហើយបាទអញ្ចឹងបងប្អូនចង់ធ្វើសមាជិកបងប្អូន chat មកក៏បានបាទទេមកក៏បានបងប្អូនណាបាទសម្រាប់បងប្អូនដែលចង់ធ្វើសមាជិកបាទគ្រាន់តែប៉ះទៅលើរូប profile ដែលបងប្អូនតាំងបាទកន្លែងពណ៌លឿងលឿងនៅខាងក្រោមនោះបាទបងប្អូនប៉ះពីលើទៅនឹងឃើញមានដូចជាលេខបាទឃើញដូចជា chat បាទអញ្ចឹងបងប្អូនចង់ធ្វើសមាជិក chat មកក៏បានបាទទេមកក៏បានបងប្អូនណាបាទហើយតម្រុយរបស់យើងថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេបាទជាចុងក្រោយបងប្អូនក៏សូមជូនពរបងប្អូនបាទជួបតែសំណាងល្អហេងហេងដល់គ្នាហើយកណ្ណាពេលនេះបាទបងប្អូនក៏សូមអរគុណសូមគោរពលាបាទ។